ឲ្យឡើងលើតិចទៅឲ្យតម្លាក់ចុះឲ្យជ្រៅរៀងជ្រៅអ្នកនេសាទត្រីមិនដែរបានបាទអត់ថាញ៉ៃបងអត់អីដាក់នឹងឲ្យវានេះក្សួនឲ្យវាឲ្យវាមកនេះក្សួននេះឲ្យវានេះទៅត្រៃចឹកយើងដឹងមើលក្សួនយើងដឹងមើលវាតែមកធ្វើអីបានបងខ្ញុំមកធ្វើស្អីធ្វើបែបតែស្ទួយត្រៃដល់ទៅវាចឹកញាក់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 នឹងត្រៃវាស៊ីហើយបងនេះពីមកពីសោតគឺមានរូបស្អាតពីវិញពីទីគឺទៅវិញស្រុកព្រីដល់ជីវិតនាងអើយបងនេះមានណាគាត់ទៅមកបើមិនអីจอ